ខ្ញុំកណាឃើញសេចក្តីព្រួយបារម្ភរបស់ដៃគុណហ្នឹងក៏ជារឿងចាប់អារម្មណ៍មួយដែរតែដល់ឡែកខ្ញុំផ្ទាល់ខ្ញុំកណាឃើញការជឿនលឿនហ្នឹងមានប៉ុន្តែខាងសម្លៀកបំពាក់ខាងប្រពៃណីខាងការលម្អតាក់តែងអាគារស្កឹមស្កៃវត្តអារាមហ្នឹងផ្លាស់ប្ដូរពីអាគារដែលចាស់ទុំមកដូចព្រះវិហារខ្លះហ្នឹងមិនជួសជុលឡើងវិញទេប៉ុន្តែវ័យចាស់ហ្នឹងបដូរធ្វើជាអាគារថ្មីណោះបាត់បង់អាផោះតាងហ្នឹងខ្លះទៅសរសរឈើល្អល្អហ្នឹងពីដើមមកហ្នឹងមិនបានថែទាំទេបែរជារំលាយអាវត្ថុធាតុដើមអាលេងរបស់ដែលពីដើមមកហ្នឹងមកធ្វើជាសំណង់ថ្មីថ្មីទៅវិញមានដែរមានវត្តខ្លះដែរដូចជានៅខាងបៃជោខាងបៃជោហ្នឹងដូចជាមានវត្តខ្លះហ្នឹងមាននៅថែទាំដូចជាវត្តកណ្ដាលវត្តអំពិលអីខ្ញុំកណាឃើញមានគេផុសមួយមួយដែរអាគារចាស់គេឈើចាស់ដែលគេខំប្រឹងថែទាំឬមួយទូកចាស់អីហ្នឹងថែទាំឬមួយវត្តទំនំសេកហ្នឹងក៏លោកមានថែទាំរបស់របរចាស់ខ្លះចឹងដែរយើងបានធ្វើការណែនាំនឹងហោហែមកអញ្ចឹងដើម្បីឲ្យប្រសង់យើងក៏ដូចជាប្រជាពលរដ្ឋទាំងអស់ហ្នឹងនឹកឃើញទៅដល់របស់របរពីដើមជាទឹកតាងជាហៅថាផោះតាងជាផ្នែកវប្បធម៌នោះដើម្បីឲ្យមាននៅសេសសល់ឲ្យយើងនឹកឃើញថានោះជាព្រលឹងរបស់យើងហើយយើងខំប្រឹងបន្តគេដំណើរហ្នឹងប៉ុន្តែកុំឲ្យរីកចម្រើនតែខាងសោភ័ណភាពខាងកែវឲ្យមានចំណេះដឹងផ្នែកសតិប្រាជ្ញាហ្នឹងរីករូតលាស់ហ្នឹងតនគេតនឯងព្រោះរយៈពេល40ឆ្នាំយើងថ្ងៃនេះយើងរំលឹកមើលថ្ងៃទី30 1975ហើយនឹង30 2025ហ្នឹងជាទូទៅយើងមានឃើញការរីកចម្រើនផ្នែកផ្នត់គំនិតនឹងបន្តិចបន្តួចដោយផ្អែកទៅលើច្បាប់របស់អង្គការសហប្រជាជាតិខ្លះក៏ប៉ុន្តែ2ឆ្នាំចុងក្រោយហ្នឹងក្រោយពីការគៀបសង្កត់រដ្ឋបិទសកម្មជនលេចធ្លោមួយចំនួនហើយនឹងប្រសង់ដែលលេចធ្លោមួយចំនួនហ្នឹងត្រូវបានគេធ្វើបាបហើយចាប់ដាក់ពន្ធនាគារហ្នឹងធ្វើឲ្យចរន្តតស៊ូរបស់យើងស្លោកទៅបន្តិចខ្ញុំកណាមានជំនឿដោយខាងនេះរឿងថ្មីថ្មីនេះនៅឯប្រជាណាចក្រកម្ពុជាហ្នឹងមានសម្ដេចតេជោហ៊ុនសែនហ្នឹងដែលជាប្រធានព្រឹទ្ធសភាបច្ចុប្បន្នហ្នឹងលោកបានលូកដៃទៅជួយផ្នែកខាងវប្បធម៌ផ្នែកខាងសាសនាកសាងនៅសៀវភៅធម៌ផ្សេងផ្សេងផ្ញើទៅជាបន្តបន្ទាប់ដូចជាផ្នែកខាងបត្រៃបិដកនោះក៏ជាចំណែកមួយធ្វើឲ្យខាងពុទ្ធសាសនាថេរវាទរបស់យើងនៅកម្ពុជាក្រមនឹងលើកតម្កើងត្រឡប់មកវិញឲ្យមានរឿងចំហហើយដូចជាយើងចាត់ទុកថាជាការកម្ដៅចិត្តរបស់ប្រជាពលរដ្ឋខ្មែរក្រមនឹងឲ្យមានសង្ឃឹមត្រឡប់មកវិញហើយមួយវិញទៀតយើងបាននិយាយពីខាងដើមសមាគមទាំងឡាយដែលកើតឡើងនៅទឹកដីកម្ពុជាបានធ្វើការតស៊ូជួយទាមទារនូវសិទ្ធិសេរីភាពឲ្យអ្នកមានទោសទាំងប្រមាណដែលរដ្ឋវៀតណាមនិងអាជ្ញាធរដែនដីគេចាប់ដាក់ពន្ធនាគារដោយអយុត្តិធម៌ខុសច្បាប់សិទ្ធិសេរីភាពអង្គការសហប្រជាជាតិហើយនឹងច្បាប់ទូទៅរបស់ប្រទេសវៀតណាមហ្នឹងមានការបន្លែបន្លំផ្សេងផ្សេងដែលលោកត្រង់ម៉ាន់រិនគាត់បានលើកឡើងថាមាត្រា331ដែលខ្ញុំកណាបានសាកសួរគាត់ឲ្យជួយបំភ្លឺហ្នឹងគឺថាច្បាប់ហ្នឹងគេតែងសម្រាប់តែគៀបសង្កត់ទៅលើអ្នកខ្សោយតែប៉ុណ្្នឹងទេគេមិនបានធ្វើបាបគេមិនបានប្រើប្រាស់ជាទលំទលាយទូទៅទៅដល់មនុស្សគ្រប់រូបទេអញ្ចឹងយើងគ្រាន់តែជួយផ្សព្វផ្សាយនៅកិច្ចការមួយចំនួនឲ្យប្រជាពលរដ្ឋហើយនឹងប្រសង់យើងនឹងបានមើលឃើញខ្លះតើដំណើរដែលពួកគាត់ត្រូវដើរហ្នឹងត្រូវធ្វើបែបម៉េចអញ្ចឹងយើងមើលឃើញថាវាគ្មិនទាំងពីរនាក់ទាំងព្រះអង្គ គ្រូធីធីធម្មោនៅកាណាដា ហើយនិងលោកត្រឹងម៉ាន់រិនបានបង្ហាញហើយថាអ្វីអ្វីគួរគប្បីធ្វើទៅតាមកាលៈទេសៈ ហើយនឹងស្ថានភាពបច្ចុប្បន្ននៃខេត្តនីមួយៗ ពីព្រោះអាជ្ញាធរខេត្ត ហើយនឹងអាជ្ញាធរដែនដី ហើយនឹងច្បាប់រដ្ឋរបស់គេ ថ្វីត្បិតគេតែងច្បាប់ចេញមក គេសន្យាជាមួយនឹងបរទេសថាគេគោរពច្បាប់ពិតមែន ក៏ប៉ុន្តែមន្ត្រីអាជ្ញាធរដែនដី មន្ត្រីមូលដ្ឋានរបស់គេនោះ គេយកទៅប្រតិបត្តិមិនដូចគ្នាទេ ហើយវាអាស្រ័យទៅលើមនោសញ្ចេតនាផង ជួនកាលថ្ងៃខ្លះគេសប្បាយរីករាយ ថ្ងៃខ្លះគេមិនសប្បាយរីករាយ ក៏គេធ្វើបន្ទុកដាក់ទម្ងន់បង្កើតទៅជាទោស ឬមួយក៏គេបង្កប់នៅអំពើហិង្សាគំនុំគុំគួនផ្សេងផ្សេងហ្នឹងជាមួយប្រជាពលរដ្ឋយើង ឬមួយប្រសង់យើងហ្នឹង គេប្រព្រឹត្តទៅមិនគួរកប់បី។ ខ្ញុំកណាដូចជាមកដល់ចុងក្រោយហើយ យើងក៏វែងឆ្ងាយដែរហើយ 1ម៉ោង22នាទីហើយ អឺស្នើសុំចុងក្រោយ ប្រសិនបើព្រះអង្គគ្រូ ឬមួយលោកត្រង់វណ្ណរិនហ្នឹងចង់មានយោបល់ផ្សេងផ្សេងក្រៅអំពីការបូកសរុបនៅខ្លឹមសារដែលអាត្មាជជែកគ្នាអំបញ្ញមិញនេះ ព្រោះថ្ងៃនេះយើងជជែកគ្នាពីនេះបន្តិចពីនោះបន្តិច វាមិនច្បាស់លាស់អីដូចថាចំប្រធានបទទេ មកពីរឿងរ៉ាវហ្នឹងយើងនិយាយទៅនិយាយមកមែនទែន ជុំវិញរឿងបញ្ហាកម្ពុជាក្រមហ្នឹង អឺក្រៅអំពីយើងផ្ដល់នៅរូបមន្តខ្លះ ផ្ដល់នៅច្បាប់ខ្លះ ផ្ដល់នៅបទពិសោធន៍ខ្លះក្នុងនាមជាចាស់ទុំហ្នឹង យកទៅឲ្យពួកគាត់ ដើម្បីឲ្យពួកគាត់ហ្នឹងមានចំហ ហើយមានកម្ដៅចិត្តខ្លះ ហើយនឹងមានការសង្ឃឹមខ្លះនៅក្នុងការតស៊ូក្នុងកាយអនាគត ដោយការលើកឡើងរបស់ព្រះអង្គគ្រូមានសេចក្តីបារម្ភច្រើនថា ប្រសិនណាបើការតស៊ូរបស់យើងនឹងមិនបានស្រោះគ្នាទេ បើយើងមិនខំប្រឹងសិក្សាឲ្យបានយល់ជំរៅជ្រាលជ្រៅផ្នែកខាងការតស៊ូទាំងខាងក្រៅទាំងខាងក្នុងទេ យើងមិនបានស្គាល់គ្នាជិតដិត ហើយការងាររបស់យើងនឹងប្រហែលជាមិនលូនទេ។ អញ្ចឹងជាមតិចុងក្រោយ ខ្ញុំកណាអាត្មាភាពគឺសូមជូនរយៈពេលម្នាក់5នាទី បងគ្រូ5នាទី លោកត្រង់បានរិន5នាទី ដើម្បីបញ្ចប់ការយល់ឃើញចុងក្រោយហ្នឹងថា អឺរយៈពេល50ឆ្នាំហ្នឹងមានរបត់បែបណា គួរផ្ដាំផ្ញើបែបណាជូនទៅប្រជាប្រដ្ឋយើងបង ជើញបងបានរិនមុនបង។ នេះគុណកណាកណាអត់មានអត់មានស្អីពិសេសពិសាលទៅណែនាំទេណា ពីព្រោះរឿងការតស៊ូវាអាស្រ័យទៅលើប្រជាពលរដ្ឋយើង ខ្សែជាក់ស្ដែងតាមតំបន់មួយមួយណា ហ្នឹងហើយ។ ប៉ុន្តែអឺគុណឲ្យ5នាទីនោះ កណាចង់បន្តពីរឿងសំណួរដែលគុណមិញវិញហ្នឹង សួរថាអឺតើប្រសងយើងអាចបង្រៀនអំពីច្បាប់ជនជាតិដើម ឬក៏សិទ្ធិមនុស្សអីឲ្យប្រសងយើងបានទេអីចឹងណា ហ្នឹងហើយ។ អាហ្នឹងកណាឃើញថាវាវាវាល្អហើយ គុណធម្មថាប្រៀបធៀបទៅខាងលោកសង្ឃយួន យើងមកប្រៀបធៀបអត់បានទេគុណ ព្រោះលោកសង្ឃយួនហ្នឹងគេនេះជាខ្សែកុម្មុយនីសចឹងហ្មង របៀបរបបអង្គគេនេះគឺប្រព័ន្ធដឹកនាំតាមកុម្មុយនីសតាមរដ្ឋាភិបាលហ្មង គឺពួកហ្នឹងសិតតែពួករដ្ឋាភិបាលទេ គាត់គេតែសជួចូលផ្លែផ្លាប់កុហកគេកុហកគ្រាយកលុយហ្នឹង ហេលោកសង្ឃលោកអីទេណា ហ្នឹងហើយ។ ហើយដូច្នេះយើងប្រៀបធៀបគេមកនេះទី1 ទី2ទៀត ទីគុណពីមុនណា ក្នុងវត្តនីមួយនីមួយគេដាក់គេដាក់មនុស្សឲ្យតាមដានម្នាក់ម្នាក់ហ្នឹងមើលមួយវត្តមួយ ឥឡូវក្នុងមួយវត្តមួយហ្នឹងមាន2នាក់ គេទំជីងថ្មីមាន2នាក់ទៅតាមដានវត្តអញ្ចឹង ហើយអាការរៀនសូត្រប្រសងយើងដាក់ឲ្យចូលថា curriculum ណា គេថាឃើញថាទៅអត់រួចទេ ដាក់អញ្ចឹងគេថាវាវាវា stay ណា ហ្នឹងហើយ ទៅមិនរួចទេ។ ប៉ុន្តែអាហ្នឹងវាអាស្រ័យទៅលើអាចារ្យ អាស្រ័យទៅលើគ្រូបង្រៀន អឺមិនចាំបាច់ដាក់ចូលក្នុងកម្មវិធីរៀនសូត្រទេ ក៏ប៉ុន្តែអាហ្នឹងនិយាយកែមិនកម្មវិធីអី អាហ្នឹងនិយាយកែអាហ្នឹងយើងអាចធ្វើទៅធ្វើទៅបាន។ អឺហើយម្យ៉ាងទៀត បើចង់តវ៉ាវាតល់ទៅខាងគណៈសង្ឃយើងថ្នាក់ខេត្ត មិនតវ៉ាមិនមិនអាចអាច raise a question បើនេះថាលើកអាសំណួរហ្នឹងឡើងថា ហេឥឡូវខ្មែរក្រមនឹងរាប់លានអ្នកដែរ និយាយគ្មានប្រវត្តិសាស្ត្រសោះ គ្មានដឹងខ្មែរក្រមមិនដឹងឬកុលខ្លួនសោះ វាមិនកើតទេ។ ឥឡូវពួកខ្ញុំតើបង្រៀនតើបង្រៀនចឹង លើកឲ្យសមហេតុសមផល លើកឲ្យគេគេចអត់បាន ឲ្យគេថា no ហ្នឹងមិនកើតទេ។ តែពួកខ្ញុំមកនេះមិនដឹងឬកុលអាកូនចៅវាសួរថាយើងមកពីណាអីពីណាអូឆ្លើយវាមិនកើតណាហើយចុះទៅទេហើយអាចចង់លើកឲ្យសំណួរនឹងឡើងអានឹងវាតល់តែខាងគណៈសង្ឃតំណាងឲ្យខេតខេតនឹងលើកអានឹងឡើងណាលើកអានឹងឡើងគឺថាมันអាចជនជាតិមួយរាប់លានអ្នកខៃក្នុងសាលារៀននៅកន្លែងណាណែអត់មានយន្តប្រវត្តិខ្លួនឯងអានឹងវាมันអាចទទួលយកបានទេនៅកន្លែងណាក៏ចឹងដែរណាហ្នឹងហើយប៉ុន្តែមានវិធីមួយនេះទៀតដែលថាធ្វើមិនកម្ដៅទឹកចិត្តធ្វើឲ្យកូនចៅយើងដឹងប្រវត្តិរបស់យើងហ្នឹងមានវិធីមួយកណាថាឥឡូវហ្នឹងក្នុងវត្តនីមួយនីមួយពេលវ៉ាកងវត្តណាក៏មានបើកសាលារៀនទេអក្សរខ្មែរឲ្យក្មេងៗណាគុណហ្នឹងហើយអញ្ចឹងទៅកណាថាអញ្ចេះកណាថាវត្តណាក៏ដោយភាកច្រើននិយាយថាភាកច្រើនទៅវាមិនទាំងអស់ទេប៉ុន្តែភាកច្រើនវត្តណាក៏មានបរិស័ទជើងវត្តហ្នឹងមករស់នៅក្រៅប្រទេសដែរដល់អញ្ចឹងទៅអ្នករស់នៅក្រៅប្រទេសតាមជើងវត្តនីមួយៗនោះផ្ញើថវិកាទៅជួយឧបត្ថម្ភសាលាដែលប្រសង់បង្រៀនក្មេងហ្នឹងណាមិនទឹមទៅឧបត្ថម្ភមករឿងបន្តិចតួចទេប៉ុន្តែយើងចង់ឃើញហ្នឹងចេះគឺថាក្នុងរដូវសេករៀនអក្សរខ្មែរ2ខែឬ3ខែអញ្ចឹងធ្វើម៉េចនាំក្មេងហ្នឹងទៅមើលដើមឈើអុកញ៉ាសឹងគុយទៅស្រេះគូទៅទៅអាឡែងបណ្ណាល័យបងខ្មែរយើងដែលនៅខេត្តតែតាពាំងហ្នឹងនាំទៅមើលកន្លែងហ្នឹងហើយយើងអ្នកនៅក្រៅហ្នឹងគឺថាបើថាខាងប្រសង់នៅវត្តហ្នឹងចៅអធិការវត្តហ្នឹងគឺគ្រូបង្រៀននៅវត្តហ្នឹងមានគំនិតចង់ធ្វើអញ្ចឹងគឺថាយើងនៅក្រៅដែលប្រសក់ជើងវត្តដែលរស់នៅខាងក្រៅនេះឧទាហរណ៍ថាពួកកណ្ដាលនៅពេលជាប់ឥឡូវវត្តពេលជាប់លោកពេលជាប់ហ្នឹងលោកអាចធ្វើអញ្ចឹងបានគឺថាពួកយើងសັບសັບគ្នាប្រមូលលុយហ្នឹងជួយទៅជួយនេះប៉ាវឡាន3ឡាន4ឡាន5ឡានក៏ដោយពីព្រោះកន្លែងស្រុកកណ្ដាលស្រុកជូធំនេះក្មេងឡើង200ទៅ4 500នោះច្រើនណាស់ណាអញ្ចឹងតែអាចជួល4ឡាន10ឡានក៏បានហើយអាហ្នឹងគេហៅថា appeal trip ស្រុកគេហៅ appeal trip នាំក្មេងដើរដើរទៅទេសចរទៅរបៀបទៅរៀនសូត្រខាងវប្បធម៌មានតោះខុសអីអាហ្នឹងវាគ្មានអីតោះអីទាំងអស់ហ្នឹងហ្មងទេហើយអាហ្នឹងឯងដែលជាបណ្ដោះបណ្ដាលស្មារតីជាតិបងក្មេងយើងទៅថ្ងៃក្រោយហើយយើងងាយធ្វើមិនតោះខុសមិនខុសអីទាំងអស់ហើយងាយធ្វើអត់មានអីពិបាកទេអាហ្នឹងកណាអាហ្នឹងកណាកណាថាអឺចង់ស្នើនោះស្នើអញ្ចឹងទេគុណណាណាណាមានប៉ុណ្ណឹងទេគុណណា អរគុណច្រើនបងបលល្អចូលនៅក្នុងកិច្ចការហ្នឹងអឺដូចថាជាទូទៅគ្រូបង្រៀនយើងទាំងអស់ហ្នឹងតែងតែទទួលការវឹកវើពីគេមុននឹងគេអនុញ្ញាតឲ្យយើងធ្វើជាគ្រូបង្រៀនណាហ្នឹងយកទៅរៀនណាតាំងពីដើមទៅវឹកវើគោលនយោបាយហើយអឺបើយើងលេងត្រង់ត្រង់ទៅតាមអ្វីដែលគេប្រាប់ឲ្យយើងបង្រៀនអានឹងយើងគ្មានទៅមុខរួចទេប្រវត្តិសាស្ត្រក៏គ្មានទ្រឹស្ដីបទដែលគេហៅថាបញ្ជាក់ពីអត្តសញ្ញាណខ្មែរក្រោមហ្នឹងក៏មិនអាចចែកម្លែកទៅឲ្យប្រជាពលរដ្ឋយើងបានដែរមិនចឹងទេបងយ៉ាងប្រសង់យើងលើកលែងតែចេញមកក្រៅនៅរៀនក្នុងស្រុកវាមិនបានទៅដល់ណាឆ្ងាយព្រោះហេតុនោះ50ឆ្នាំហើយយើងមិនឃើញមានការប្លែកអីសោះពីរឿងហ្នឹងវាមានទៅហោចទៅវិញបងគ្រូបងគ្រូមានចំណាប់អារម្មណ៍អីថែមពីលើនឹងទៀតទេកណាននេះមុន អឺកណា5នាទីល្មមម្ដងអញ្ចឹងខ្ញុំកណាអាត្មាដូចជាសូមសរសើរគំនិតបងបណ្ឌិតហ្នឹងវាតែវិសាលមែនទែនប៉ុន្តែសម្រាប់ខ្ញុំកណាអាត្មាឃើញថាធនធានយើងនៅដែនដីកម្ពុជាក្រមនៅតែមានធនធានដែលយើងមើលកលេសទៅមើលទៅវាមាន3 4ក្រុមធំធំហ្នឹងពីព្រោះក្រុមដែលចាត់ទុកថាជា professional មាន skillful ឬមួយមានអាជីពដែលយើងកលេចមើលវាមានគ្រូពេទ្យមានវិស្វករអឺច្រើនគួរសមដែរបើយើងប្រៀបប្រដូចកាលមុន50ឆ្នាំមុនហើយមក50ឆ្នាំក្រោយឃើញថាគ្រូពេទ្យតួយ៉ាងដូចគ្រូសាកណាក៏មានខ្លះយ៉ាងដែរកណាដូចជាមួយពីយ៉ាងដែរកូនក្មេងៗនៅសម័យក្រោយហ្នឹងអឺពួកក្រុមហ្នឹងទៀតហ្នឹងកណាដូចជាមែនទែនបើឲ្យវាធ្វើនយោបាយឬមួយឲ្យវាតស៊ូស្អីស្អីហ្នឹងដូចជាគ្នាតមិនរួចទេសំបីតែកណ្ដាសំបីតែមេវាផ្ទាល់ហ្នឹងកណ្ដាហៅទូរស័ព្ទវាមិនចាប់ផងឧទាហរណ៍អញ្ចឹងហ្នឹងនឹងនិយាយដល់ចាក់ស្ដែងម្ដងអត់មាននិយាយក្រៅពីគ្រួសារហ្នឹងណាទេវាមិនចាប់ផូនវាមិនសួរយើងមិនអីទាំងអស់អាហ្នឹងគឺជារឿងមួយប៉ុន្តែទឹកចិត្តយើងសួរទៅជាដាក់ question ថាតើទឹកចិត្តហ្នឹងវាស្រឡាញ់ខ្មែរក្រមទេវាស្រឡាញ់ខ្លួនឯងជាខ្មែរប្រកាសជាវាមាន អានេះទី1អញ្ចឹងទេពួកក្រុមនឹងទាំងអស់បញ្ញវន្តដែលនៅដែនដីកម្ពុជាក្រោមហ្នឹងយើងមិននិយាយពួកគេហៅថាអ្នកញ៉ាធ្វើឬមួយញ៉ាយ៉ាងអីផ្សេងនេះអ្នកកវីឬមួយអ្នកនិពន្ធអីសតិផ្សេងផ្សេងវាមានដែរកណាមានច្រើនគូសមដែរខ្មែរក្រមសពដែរដូច្នេះក្រុមហ្នឹងចាត់ទុកថាជាក្រុមមួយដែលនៅពីក្រោយយើងហើយជាក្រុមមួយដែលគ្នាសុំតែមករស់ទេប៉ុន្តែបើយើងនិយាយពីសេដ្ឋកិច្ចវាគួរសមកលេចមកអាក្រុមទី2ទៅជាធនធានដែរបញ្ញវន្តកម្មាភិបាលជាន់ខ្ពស់របស់យួនយើងសពថ្ងៃតាមខេត្តនានាមានបញ្ញវន្តរបស់យួនចឹងដែរពួកនឹងហើយដែលមានឱកាសស្អីខ្លះឱកាសទទួលបានស្រូបយកនៅព័ត៌មានពីរដ្ឋាភិបាលយួនហ្នឹងហើយក្រុមនឹងទៀតហ្នឹងតួយ៉ាងដូចនគរបាលដូចស្អីសពបែបយ៉ាងហ្នឹងក៏មិនហ៊ានធ្វើអីដែរប៉ុន្តែយ៉ាងហោចណាស់ក៏មានតួនាទីនៅក្នុងរដ្ឋាភិបាលយួនហ្នឹងអានេះជាក្រុមទី2ដល់ក្រុមទី3ទៀតគឺក្រុមអ្នករស់ស៊ីព្រោះមានកម្មករជាមួយនឹងនាយទុនឬមួយអ្នកដែលមានលុយមានកាសនៅដែនដីកម្ពុជាក្រោមមានខ្លះដែរមិនមែនមានទេពិសេសគឺកម្មករកម្មករណីសពបែបយ៉ាងហ្នឹងដែលគេខិតកំពុងទៅរកស៊ីសពថ្ងៃហ្នឹងមានធនធានប៉ុន្តែអាក្រុមមួយទៀតដែលជាចាត់ទុកថាជាក្រុមបញ្ញវន្តដែលយួនយកចិត្តទុកដាក់ជាងគេហើយយួនក៏ភិតភ័យជាងគេគឺក្រុមលោកប្រសង់យើងប្រសង់ខ្មែរក្រមគឺក្រុមលោកសង្ឃអាវធំហ្នឹងឯងប្រសង់ខ្មែរក្រមយើងដែលសពថ្ងៃយើងក៏លេចមកជាធនធានមួយជាធនធានមួយដែលយួនសម្ភ័យច្រើនជាងគេយកចិត្តទុកដាក់ច្រើនជាងគេជាក្រុមមិនមែនសម្រាប់តែការតស៊ូជានិរន្តរ៍ទេជាក្រុមតស៊ូប្រកបដោយគេហៅថាស្មារតីអញ្ចឹងទេទាំង3ទាំង4ក្រុមនេះកណាជឿថាត្រូវមានមូលនិធិមួយត្រូវអាចហៅថាក្រងទុកក្រងរៀបចំជាមួយគ្នាដើម្បីឲ្យមានចីរភាពនឹងឲ្យបានវែងឆ្ងាយទៅអនាគតទៀតបើ4 5ក្រុមនឹងផ្សំជាមួយនឹងប្រមេកុនក្តីលោកគ្រូមហាធំធំនៅដែនដីកម្ពុជាក្រមយើងយកគិតគូរក្នុងរឿងហ្នឹងកណាជឿថាជីវិតរបស់ខ្មែរក្រមឬមួយការតស៊ូរបស់ខ្មែរក្រមទូទៅតស៊ូវប្បធម៌និមលប្រពៃណីហ្នឹងឃើញថាវាគួរសមណាស់ហើយអញ្ចឹងទេលកណា50ឆ្នាំទៅមុខទៀតបើខ្មែរក្រមនៅតែរបៀបហ្នឹងមិនស្រួលខ្មែរក្រមយូរអាចคล้ายទៅជាចៅហ្វាយខេតអាចคล้ายទៅជានាយករដ្ឋមន្ត្រីអាចคล้ายទៅជាប្រធានធិបតីតែបើសិនជាខ្មែរក្រមនឹងគិតគូរផ្សេងផ្សំជាមួយខ្មែរក្រមនៅខាងក្រៅស្រុកជួយជំរុញជួយគូសវាសដូចយើងកំពុងតែជជែកនៅវេទិកាថារាហ៊ូអញ្ចឹងឲ្យគ្នាក្រោកឡើងខំប្រឹងតស៊ូប្រជែកចូលជាមួយនឹងសង្គមរបស់វៀតណាមសពថ្ងៃទាំងសង្គមរដ្ឋបាលក្តីទាំងសង្គមការរស់ស៊ីឲ្យសពបែបយ៉ាងអីគិតប្រកាសថាអនាគត50ឆ្នាំទៀតមិនស្រួលខ្មែរក្រមអាចคล้ายទៅជាអុកញ៉ាអាចคล้ายទៅជាកុងសីឬមួយនាយករដ្ឋមន្ត្រីនៅដែនដីកម្ពុជាក្រមដូច្នេះសម្រាប់ខ្ញុំកណាវិញគិតតែអញ្ចឹងដែរបើសិនលោកសង្ឃក្តីបើខំប្រឹងរៀនសូត្រថ្ងៃក្រោយคล้ายទៅជាសម្ដេចសង្ឃរាជអីគ្រប់គ្រងលោកសង្ឃយួននៅសពថ្ងៃអាហ្នឹងគឺជារឿងមួយយើងមើលមិនឃើញព្រោះអ្វីៗមើលមិនឃើញទាំងអស់ហ្នឹង10ឆ្នាំហើយទៀតស្រួលបដូរទៅយើងគប់គេហៅថាគប់ទុនគប់កម្លាំងរបស់យើងជ្រៀតចូលប្រាវចាប់ផ្ដើមយើងបន្តការងារហ្នឹងណាសូមស្ដាប់ប៉ុណ្្នឹងឯង គេកណាសុំថែមបន្តិចនេះគាត់កណាសុំបន្តិចអត់សុំជួយសុំជួយហើយកណាដូចជាមិនស្របមិនស្វាគមន៍មករឿងថាទៅធ្វើប្រធាននេះធិបតីទៅធ្វើអីទេមិនស្រួលទេដូចគុណមើលធ្វើអាម៉ុងហ្គោលទេព្រោះម៉ុងហ្គោលវាយយកប្រទេសចិនអញ្ចឹងហើយជំនាន់សតវត្សទី11 12 13មិនម៉ុងហ្គោលទួតចុះទួតឡើងចិនខ្លាយទៅជាចិនអស់ឃើញទេអានេះគេទៅប្រយ័ត្នទីហ្នឹងគាត់ឲ្យយើងធ្វើធំយូរធំធ្វើធំទៅធំទៅគេបណ្ដោយដែរ តែដោយសារគេមិនតាន់ឲ្យសាមើលប៉ុន្តែបើកាលណាកមទួនិគុណយោបល់តើថាសប្តាហ៍ថ្ងៃនោះនិគុណតាមពិតទៅខ្មែរក្រមយើងអ្នកបញ្ញវន្តហ្នឹងច្រើនណាមានមេធាវីមានដុកទ័រណាមានដុកទ័រមានហ្វាម៉ាស៊ីអីហ្នឹងច្រើនប៉ុន្តែអ្នកទាំងអស់ហ្នឹងគាត់មានការងារធ្វើស្រួលការងារធ្វើស្រួលមានជីវភាពហ្នឹងគួរសមដល់អញ្ចឹងទៅគាត់មិនសូវហ៊ានប្រឡូកចូលក្នុងរឿងទាមទារសិទ្ធិមនុស្សអីទេ you know ហើយពួកគាត់ហ្នឹងមិនមែនគាត់មិនស្នេហាជាតិទេគាត់ស្នេហាជាតិប៉ុន្តែតាមកណាគិតទៅគាត់ថាវាមិនតន់ដល់ពីព្រោះមិនគេថាសប្តាហ៍ថ្ងៃដែលយើងឃើញសកម្មជនយើងសតបស្រួចនោះយុវជនតបស្រួចនេះតបស្រួចឲ្យដល់ដល់ទៀតដល់ខាងស្ត្រីណាសពទួចឲ្យដល់ស្ត្រីស្ត្រីហើយទៀតនេះបណ្ដល់ខាងប្រសងនេះគេហៅថាតាហ៊ានស្មើជើងជើងហើយពេលប្រសងជីងហើយបន្ទួបញ្ញវន្តតាមក្រោយ nó bao nhiêu bọn nó cứ thấy trông cõi rồi buộc đó này cái đánh khá đó người ta chính tôi ôi chết thế này hai bên chồn ở đứa cô chôn xi son mà đội nó rồi cho buộc nó trông cõi bình chồn nó che chở nó sọt thay chở nè cái nãy khơi nè lắm che không ai chơi dính cứ stop miếng tin mấy cái nãy cua ơi sợ sợ đấy của sợ mình thấy chơi cái nãy mình tòn o thét thực chất đấy nó bị búa cồn khmer nó cái lấy nát cái nó tặc khmer đấy lấy nát cái nó tặc khmer cái nãy chưa ta nè để khmer hay nguyện nữa việc miến phân một tích ra tích nên tên về mình chởn đi nè tích nói cái nãy số chỗ bên đó đi con này ក៏អរគុណបងមរិនអរគុណបងគ្រូធីធីធម្មអឺអាត្មាគិតថាថាបញ្ចប់ប៉ុណ្ណឹងឯងគ្រូសិមុថាលោកថាក្រែងមានសំណួរអីហើយមិនឃើញចូលមកសួរសំណួរពីព្រោះហើយយើងនិយាយពីរឿង50ឆ្នាំនិយាយពីក្មេងអឺដូចថាអ្នកដែលមានអាយុត្រឹម50ឬមួយ55ឆ្នាំអត់ដឹងរឿងនោះទេអត់ដឹងរឿងចាស់ចាស់នោះទេណាតែពីលើ60ឡើងពីលើ60ហ្នឹងតើលំដាប់ហើយយ៉ាងហោចណាស់ហើយគ្រូធីធីធម្មោដែរបានដឹងរឿង ឥឡូវបាត់ហើយគ្រូវុធាហ្នឹងក្រែងទៅមានសំណួរអីចង់ដឹងមួយចាស់ទុំថាឥឡូវ50ឆ្នាំពីឆ្នាំ1975មកទល់2025ហ្នឹងព្រះអង្គមិនទាន់ប្រសូតផងមានសំណួរអីទេលោកឃើញតើមានរឿងអីកើតឡើងខ្លះក្រែងលោកចង់ដឹងថាកាល1975ហ្នឹងវាម៉េចឥឡូវ2025ហ្នឹងវាម៉េចអីចឹងណា ថាមានសំណួរដែរតែកិច្ចពិភាក្សាដូចជាវាចិត្តតែបែកទៅនេះបែកទៅនោះទៅវាមិនកើតជាលូកចូលហ្នឹងចាំមានឱកាសក្រោយចាំមានឱកាសក្រោយទៀតតាមពិតបែកហ្នឹងបែកដោយសារបានរៀបចំប្រធានបទហ្នឹងហើយខ្ញុំកណ្ដាលគិតថាពីនេះបន្តិចពីនោះបន្តិចទៅថ្ងៃ30ហ្នឹងមកពីថ្ងៃ30ហ្នឹងពីម្សិលមិញថ្ងៃ29ហ្នឹងប្រជាប្រដ្ឋយើងហ្នឹងរៀបចំតស៊ូរៀបចំហ្នឹងតវ៉ាដាក់ញត្តិដាក់អីចឹងណាហើយយើងក៏ឃើញមានការចាប់អារម្មណ៍ពីប្រព័ន្ធផ្សព្វផ្សាយធំធំនានាលើពិភពលោកហ្នឹងក៏លើកឡើងទៅព្រោះឥឡូវរឿងខ្មែរក្រោមហ្នឹងដឹងស្រាប់ទេថាគណៈរដ្ឋាភិបាលខ្មែរឬមួយប្រមុខដឹកនាំនៃប្រជាណាចក្រកម្ពុជាចាប់អារម្មណ៍ហ្នឹងរឿងខ្មែរក្រោមដឹងតែវាលេចធ្លោចឹងមិនបងបើនៅខាងក្រៅពួកបរទេសចាប់អារម្មណ៍ក៏មិនសូវអីប៉ុន្តែបើបងប្អូនយើងចាប់អារម្មណ៍ធម្មតាវាមានខ្នងក្រាស់ឡើងណាអញ្ចឹងណាហើយបើយើងសំបីតែគ្នាយើងចិត្តស្និទ្ធបំផុតហើយគេមិនចាប់អារម្មណ៍បានន័យថាយើងវាធ្វើមិនតាន់ត្រូវកណាគិតចឹងហើយតែកាលណាយើងធ្វើត្រូវយើងមានលំនាំអីគួរជាទីសង្ឃឹមឬមួយថាចិត្តដល់កលៈទេសៈហើយមានអ្នកគ្រប់គ្រងហ្នឹងកាន់ច្រើនឡើងព្រោះខ្ញុំកន្លះធ្លាប់ដេកនៅតស៊ូជ័យដែរហ្នឹងវាប្រហែលឆ្នាំទៅដល់តែពេលអាកម្ពស់នយោបាយរបស់យើងថាពេលដែលជ័យជំនះយើងចិត្តមកដល់អ្នកគ្រប់គ្រងហ្នឹងឈានចូលមកច្រើនអញ្ចឹងណាដល់ចឹងទៅខ្ញុំកណាចង់តាក់ទាញការចាប់អារម្មណ៍ពីកន្លែងមជ្ឈដ្ឋានផ្សេងហ្នឹងមកធ្វើការស្វែងយល់កន្លែងនោះយើងមានព័ត៌មានពីនេះបន្តិចពីនោះបន្តិចកើតជាសំណួរអីទៅចូលតាន់ចាស់ទុំនោះនេះគាត់ក៏មិនតាន់ទរនទរាខ្លាំងអាចនៅឆ្លើយបានខ្ញុំកណាថាយើងនៅនិយាយបានណាធ្វើមិនបានហ្មងទេគ្រាន់តែថាបានគ្រាន់តែជួយជាកំណត់ឲ្យដោះស្រាយបញ្ហាផ្សេងតែដល់ពេលនៅច្រើនឆ្នាំទៅឡើយលោកម្ចាស់នៅច្រើនឆ្នាំដល់យុវជនយើងតាមមិនតាន់ណាមិនបានតាន់កលៈទេសៈហ្នឹងពេលវេលាហ្នឹងយើងចង់ដឹងឡើយណាក៏សួរទៅណាមានសំណួរអីទេបើថាអត់សំណួរអីទេយើងបាត់ប្រចាំ ណែចាំលើកក្រោយកណ្ដាយយូរហើយម៉ោងយូរហើយកណ្ដាសួរបែកទៀតកណ្ដាខំមើលសំណួរហ្នឹងដែរប៉ុន្តែមិនឃើញមានអ្នកណាលើកសំណួរមកអីទេមានតែអ្នកមានយោបល់អឺជូនបងប្អូនយើងដែរហើយទាំងប្រសង់ហ្នឹងពីថ្ងៃហ្នឹងតទៅបានចូលតាមដានរាហូ TV ហ្នឹងកិច្ចពិភាក្សាថ្ងៃណាក៏ដោយរាហូហ្នឹងតែងតែបើកវេទិកាហ្នឹងហៅថាវេទិកាយថាហេតុណាវេទិកាកើតឡើងទៅតាមការគិតឃើញហ្នឹងបងប្អូនយើងមានសំណួរណាដែលចាំបាច់អាចលើកមកសំណួរសួរវាគ្មិនយើងពេលហ្នឹងបើវាគ្មិនឆ្លើយមិនបានទេ ឬមួយអស់ម៉ោងអស់ពេលវេលាឆ្លើយគាត់នឹងលៃពេលវេលាឆ្លើយនៅពេលក្រោយអញ្ចឹងសម្រាប់ឱកាសនេះសូមថ្លែងអំណរគុណច្រើនចំពោះការតាមដានហើយអ្នកដែលបន្តតាមដានជួយគ្រប់គ្រង Yahoo TV នឹងជាតបតបមកនឹងយើងតែងតែលើកយកនៅបញ្ហាសំខាន់បំផុតគេហៅថា topic ដែលសំខាន់បំផុតសម្រាប់ Yahoo TV គឺបញ្ហាកម្ពុជាក្រោមផុតពីនឹងបើយើងគ្មានកិច្ចការអីរបស់កម្ពុជាក្រោមទេបានយើងជជែកគ្នាអំពីរឿងផ្សេងផ្សេងទៀតដើម្បីជាចំណេះដឹងទូទៅសំដៅទៅលើការជួយពង្រឹងនៅស្មារតីជាតិហើយនឹងថែរក្សាអត្តសញ្ញាណខ្មែរក្រមតែប៉ុណ្ណោះឯងនៅឱកាសផ្សាយនៅពេលនេះខ្ញុំកណាជាអ្នកសម្របសម្រួលហើយអរគុណព្រះអង្គគ្រូសឹមឧទ្ធាដែលបានជួយកាន់នៅក្នុងធិរៈដែលលោកធិរិនគាត់មានធុរៈអរគុណបងតាំងម៉ាន់រិនអរគុណដល់គ្រូធីធីតាមកមកពីកណ្ដាលយប់ជ្រៅហើយទាំងអស់គ្នាហើយខ្ញុំណាក៏សូមបិទបញ្ចប់ហើយថ្លែងអំណរគុណបងប្អូនយើងនៅឱកាសត្រឹមនេះសូមសន្យាជួបគ្នានៅថ្ងៃស្អែកណាបងប្អូនយើងជួបមួយ Yahoo TV